ចាជំរាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងប្រទេសកម្ពុជារបស់យើងគឺមានពីរដូវធំចាគឺរដូវវស្សានិងរដូវប្រាំងហើយចំពោះរដូវទាំងពីរនេះគឺមាន4រដូវតូចៗដែលមានវស្សាន្តរដូវសតរដូវសិសិរដូវនីតិខេរដូវចាហើយយើងបានបង្ហាញអំពីរដូវពីរួចមកហើយគឺវស្សាន្តរដូវសតរដូវចាកាលពីវគ្គមុនចាក្រុមការងាររបស់យើងបានបង្ហាញអំពីសកម្មភាពក៏ដូចជាការរស់នៅរបស់ពុកម៉ែបងប្អូនដែលនៅខេត្តតាកែវចាគឺរដូវសិសិរដូវដូចគ្នាហើយចំពោះការរស់នៅរបស់ពួកគាត់ចាទស្សនិកជនបានទស្សនារួចមកហើយគឺមានជីវភាពចាការរស់នៅគឺមានជីវិតស្រស់បំព្រងនៅក្នុងសិសិរដូវនេះគឺដោយសារសិសិរដូវគឺជារដូវមួយដែលជារដូវធ្លាក់ខ្យល់ចាដែលដូចថាបងប្អូនប្រជាកសិកររបស់យើងគាត់ចាប់ផ្ដើមចាដាក់ត្រីដាក់ទ្រូឬក៏បងសំណាញ់ចាឬក៏ចាស្ទូចត្រីអ្នកខ្លះក៏គាត់រត់ទៅតាមទស្សនវិជ្ជាផ្សេងដែលគាត់មានសម្ភារៈផ្ទាល់តែម្ដងចាហើយឥឡូវនេះនៅខាងក្រៅខ្នងរបស់នាងខ្ញុំគឺបងប្អូនប្រជាពលរដ្ឋរបស់យើងចាគាត់បានដាក់សារត្រង់ត្រីចានេះគឺជាសមិទ្ធផលមួយទៀតដែលគាត់អាចរកចិញ្ចឹមជីវិតរបស់គាត់ដែលសារត្រង់ត្រីនេះគឺយើងបានទាំងត្រីធំនិងត្រីតូចចាដោយសារសិសិរដូវគឺជារដូវមួយដែលធ្លាក់ខ្យល់ហើយទឹកកំពុងតែហូរខ្លាំងមែនតើចាអញ្ចឹងគឺសម្បូរត្រីខ្លាំងណាស់ចាហើយនេះខ្ញុំក៏សូមបញ្ជាក់ផងដែរចំពោះសិសិរដូវនេះគឺត្រីដែលនៅក្នុងស្រែហ្នឹងចាប់ផ្ដើមហូរចូលទៅក្នុងបឹងចាអញ្ចឹងសម្រាប់ប្រជាពលរដ្ឋរបស់យើងដែលគាត់មានឧបករណ៍បន្តិចតួចហ្នឹងក៏គាត់មានភាពងាយស្រួលដើម្បីបានត្រីចានៅក្នុងស្រែរបស់យើងចាត្រីធម្មជាតិឥឡូវនេះសូមទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅ
ចាឥឡូវនេះនាងខ្ញុំកំពុងតែចាកាត់ធ្វើដំណើររបស់យើងកាន់តែទៅមុខរហូតទៅចាឥឡូវនេះឃើញថាជាមួយនឹងបងប្អូនរបស់យើងកំពុងតែមានយកមែនតើក្នុងការបងសំណាញ់ចាដោយសាររដូវនេះគឺសម្បូរត្រីច្រើនតាមវាលស្រែចាឥឡូវនេះសូមជួបជាមួយនឹងបងប្រុសតតែម្ដងចាជំរាបសួរបងចាសូមស្គាល់ឈ្មោះតិចបានទេបងបាទបងឈ្មោះឈ្មោះរ៉ាបងណាចាបងភូមិស្រុកនេះឃុំនេះតើឈ្មោះអីដែរបងអាចជំរាបបានទេភូមិធ្លោកយល់ឃុំទៅជិះស្រុកកំពង់ត្រឡាយខេត្តកំពង់ឆ្នាំងបងណាបាទចាបងហើយបងស្នាញ់ហ្នឹងតាំងពីព្រឹកមកឬក៏តែម្ល៉េះទេបងតាំងពីព្រឹកហ្នឹងហើយតាំងពីព្រឹកមកបានច្រើនទេបងនេះបានមួយសឡដែរបានមួយសឡទៅបានលក់អត់បានទេបានមួយសឡហើយប្រភេទត្រីហ្នឹងច្រើនត្រីធំត្រីតូចបងប្រភេទត្រីអីដែរឃើញត្រីតូចហ្នឹងតូចបងណាចាត្រីគេបងហ្នឹងជាការក្តាមការក្តាមបងណាបាទគេហៅជាគាត់ប្រាក់ជាការក្តាមណាដឹងចាអញ្ចឹងសាមាមិនជប់សម្រាប់វិញបងបាទអូឈប់ឥឡូវហ្នឹងជប់ឥឡូវបងណាហើយល្ងាចនេះមកវិញអត់ឬក៏អត់នេះអូយវាអត់ដែរចាំបងតាស្មាពេលល្ងាចយើងមកបងសំណាញ់បន្តទៀតឬក៏អត់ទេបងតែប៉ុណ្ណឹងបាទអូមានតែបងនៅអត់បងទៅផ្ទះវិញខ្លះទៅនៅបងបាទចាបងតាសំណាញ់នេះគឺយើងដាក់ទ្រូអីទៀតអត់បងអត់ទេហ៎តែប៉ុណ្ណឹងទេបងបាទចាអរគុណច្រើនបងដែលបានផ្ដល់បទសម្ភាសន៍ចាអរគុណបងចាទស្សនិកជននេះគឺឈុតបន្តិចបន្តួចចាដែលយើងបង្ហាញអំពីសកម្មភាពរបស់ពួកគាត់បងសំណាញ់អ្នកខ្លះក៏គាត់ដាក់ទ្រូត្រីចាហើយអ្នកខ្លះក៏គាត់យកទៅលក់ចាអ្នកខ្លះក៏គាត់យកមកស្លជាលក្ខណៈក្រុមគ្រួសារចាឥឡូវនេះសូមបារម្ភទស្សនិកជនទៅទស្សនានៅកន្លែងផ្សេងទៀតជាបន្តចា